សាគ្រូពេលពីមុនមកជេរគ្រូយក បាទជេរមិនតិចជេរមិនតិចដងហ្នឹងមុំបានអ្នកខ្លាំងគ្រូណា បាទ គ្រូចេះជំនាន់ពេជ្រសម្បត្តិជំនាន់អីអ្នកក្រោយៗដែលល្បីណាគាត់ហាត់លុតដំប៉ុណ្ណឹងចុះកាលជំនាន់លោកគ្រូហាត់វិញ អូនេះខ្លាចតំណនេះហាត់មានអីហូបកវឹកហាត់សម្ភារៈមានហាត់ បាទ ការជំនាន់ខ្ញុំមកវេទនាហាត់សម្ភារៈហាត់ក៏មានហូបបាយទឹកក៏មានឡំជូរឡំជូររងថ្ងៃឡំជូររងថ្ងៃហើយឡតឡាខ្លាញ់ខ្លាញ់ដែតដែតហ្នឹងហាត់ចោកអូឆ្ងាញ់ណាស់ហូតទឹកក្តៅក្តៅអូឆ្ងាញ់ណាស់អត់ដឹងទេចើរឆ្ងាញ់ណាស់ អត់មិនមែនដូចឥឡូវមានមហូបហូបចុកអី បាទពេញពេញលំហឹងទេហាត់ចប់បើសិតប្រែនសិតអាណាសិកគូអាំងឯណាដេកណានោះ ហើយពីមុនហាត់ក៏មិនមែនមានក្លឹបអីតាមត្រូវអញ្ចឹងដែរត្រូវហ៎ ពីមុនតែមកបានក្លឹបធំធំលើក្លឹបវាច្រើនពី បាទ មុនអត់តែមានក្លឹបច្រើនទេក្លឹបមួយមួយហ្នឹង ចុះកាលជំនាន់គ្រូហាត់គ្រូហាត់មានក្លឹបមានអីអញ្ចឹងដែរឬក៏មិនឬ បាទ ក៏ ខ្ញុំកីឡាករខេត្តណា អូ ខេត្តពីវែងហ៎ក្លឹប បាទ ខេត្តពីវែងហ្នឹងបាទចេញមកហាត់នៅនោះចេញវាយនៅនោះ បាទហើយអញ្ចឹងបានន័យថាមានក្លឹបមានអីមិនមែនហាត់ក្រោមដើមឈើដើមអីទេ កាយចំណនហាត់កប់កងកុំដើមឈើហ្នឹង ខ្ញុំ ពេលឡើងមកនេះมันឃ្លាំងហាត់នៅឃ្លាំង អូ មិនពីវែងហាត់នៅឃ្លាំងសមុខចុងប៉ម តស៊ូតម្រាំតែមកដល់ពេលនេះមិនធម្មតាទេគ្រូណា បាទខ្ញុំគិតមើលតែ គិត កៅទៀងកៅ តាំងអាយុបើនិយាយទៅប្រឡូកក្នុងអាជីពសាំងតាំងពី8ឆ្នាំដល់ឥឡូវវា40 40ឆ្នាំ បាទ 40ឆ្នាំជាង គាត់ដែរទៅណាពីគុណហា នៅក្នុង ដល់ចឹង លោកកាលកាលនោះមកឥឡូវសួរក្រៅខោកាលមុនហ្នឹងកាលនោះលោកគ្រូបាត់មួយរយៈអាហ្នឹងក្រោយពីអស់គូប្រកួតទេ បាទ ក្រោយពីអស់គូ រយៈពេលអង្គប្រកួតរយៈពេលអង្គប្រកួតគ្រូអត់មានការងារធ្វើទេហើយចាំកូនមួយកូនសេនុតណា កាលនោះអត់ទាន់មានមរិនមេគាទេ អត់មានទេមានសេនុតមួយវេទនារងាប់មកហើយដើរវាយតាមខេត្តផងគឺថាអត់មានអត់វាយដាច់ដល់កូនកូនទៅធ្វើអង្គរៈគេយប់យប់ដើរមួយគេមិនមែនអង្គរៈទេដើរតាមគេយប់យប់ដល់អ្នកអាមេរិកគេមកទេគេចង់ជួយអ៊ីថងគេដើរទៅមួយគេ បាទអ្នកមកគេចង់ទៅមួយគេដើរជាមួយមេអញ្ចឹងទៅបានលុយ10រៀល20រៀលចាយដល់ពេលវាមកវិញអទៅមកបានទិញដល់គោឲ្យកូនដល់គោខាប់ដល់គោខាងកាមលីទូកាមលីរូប តាមពិតណា គោរូបអី ជំនាន់ហ្នឹងគឺខ្ញុំនៅក្មេងៗអីឮល្បីអេបថងល្បីអ្នកបណ្ដាលផងឯងយើងគិតថាអូប្រហែលជាគេធូធាប្រហែលជារបៀបនេះអញ្ចឹងណាអត់នឹកស្មានថាមានរឿងអញ្ចឹងហ្នឹងណាគ្រូ បាទការសិក្សាយើងអត់តាន់មានអញ្ចឹង អត់ដល់ ហើយខ្ញុំវេទនាមិនដឹងទៅប្រាប់ពីណាគេយើងខ្លួនតែមួយកាលនោះខ្ញុំនៅមួយពុកមាខ្ញុំនៅហើយខ្ញុំគ្រួសារខ្ញុំបែកចេញពីគាត់មកគាត់ក៏មិនដឹងថាខ្ញុំម៉េចអីម៉េចខ្ញុំក៏មិនដែលប្រាប់គាត់ថាយើងក្មេងខ្ញុំក្មេងខ្ញុំបានមួយពុនខ្ញុំជិត19ឆ្នាំ19ណាបាទឥឡូវខ្ញុំ52ហើយឡាញ់គ្នាប្រហែលឆ្នាំហើយយើងដែលបែកគ្នាយើងនឹកអាពេលយើងកំសត់កំរមួយគ្នាណាបាទ បាទ តែវាអត់អីហូបដាអីស្អីស្អីថារើសអីហូបតាំងពីពុនខ្ញុំយកអាណិតពុនខ្ញុំហ៎ខ្ញុំមិនចង់ខ្ញុំថាថាខ្ញុំគាត់បាក់អីបាក់ហ៎កុំឲ្យបាក់តែរឿងរបស់ខ្ញុំបានខ្ញុំមិនធ្វើឲ្យគាត់ខុសចិត្តទេ បាទ បាទ អញ្ចឹង អេអតីតស្ដេចបណ្ដាលអេបថងមិនត្រឹមតែពូកែខ្លាំងនេះស្មោះទៀតណាស្មោះ ដូចខ្ញុំដល់ណាអត់ទៅចេញកគេមិនបានទីណាបាទឈ្មោះល្បីទៅបងនិយាយអ្នកដែរបាទខ្លាំងខ្លាំងខ្លាំងចេញកគេកាលនោះគេ គេស្គាល់ឈ្មោះប៉ុណ្ណឹងឯងតែខ្ចីរ បដេង កទៀត ឆេះបដេងឆេះមកនៅរឿងពីអង្គរគេមិនអោយមកនៅហ្នឹង បាទ ណាហ្នឹងដាច់កដាច់អីទៅហាត់ក៏ឆ្ងាយអត់អីជីទៀតបាទគិតមើលហើយមានណាពឹងលើផែខែទាហានខែទាហានកាលនោះបាន80000 មួយខែ ខែណាខែ80000ណាខែទាហានសួយ បាទ 80000ពឹងលើហ្នឹងនេះខែ50បងលុយអសบายចិត្តទៅយ៉ាងគេដាច់កទៅខ្ចីកគេមកខ្ចីមកគេលួងកគេមកខ្ចីទេគេស្គាល់យើងហើយនេះគេមកខ្ចីក៏ឲ្យអ្នកចិត្តខាងអ្នកធ្វើការរោងចក្រហ្នឹងត្រូវជាមីងធម្មតារាប់អានធម្មតាក៏ចិត្តល្អគេទៅខ្ចីយកមកឲ្យ បាទ គេដូចគេសាក់សីរស់មានមិនមែនថានិយាយមាត់ចោលទេណាមីងនេះក៏នៅ ពិតយើងមានគេឈ្មោះមុខមាត់លើសង្គមប៉ុណ្ណឹងគួរតែគិតថាប៉ុណ្ណឹងវាមិនបញ្ហាណា បាទ ប៉ុន្តែជាក់ស្ដែងអត់ទេ យើងតស៊ូ បាទ បាទតស៊ូដើម្បីជីវិតតស៊ូដើម្បីគ្រួសារយើង បទពិសោធន៍នេះគ្រូអាចចែកម្លែកបានដែរឲ្យក្មេងៗណាចែកម្លែកបាន យកសាយយាយប្រាប់កូនសិស្សសាយយាយប្រាប់កូនកូនអស់បាទប៉ាតស៊ូមកប៉ុណ្ណឹងតែថាគិតមើលឥឡូវខ្លួនឯងមានកូនណាខ្ញុំប្រាប់ថាខ្លួនឯងមានកូនណាខ្លួនឯងសាក់ធ្វើដូចប៉ាមើលចិញ្ចឹមកូនវាយមុខចិញ្ចឹមកូនមើល បាទ សាក់មកឥឡូវសាក់ដែរឈឺកូនទៅប៉ាឲ្យឈឺ មេឃាគាត់ចាប់ដើមទទួលបានបទពិសោធន៍ហ្នឹងហើយព្រោះគាត់មានកូនហើយ បាទ ហ្នឹងចឹងលោកគេជួបផ្ទាល់ថាយ៉ាងម៉េចប៉ុន្តែយ៉ាងណាក៏មិនដូចកាលជំនាន់លោកគ្រូដែរខ្ញុំគិតថាឥឡូវគាត់ទី1ចំណូលអាចនឹងប្រសើរជាងឆ្ងាយពីមុន ឆ្ងាយមក ហ្នឹងហើយទី2ការហ្វឹកហាត់ក៏មានឪពុកជាបង្គោលហើយ បាទ ហើយ ការតម្រង់ផ្លូវ ហ្នឹងហើយ តម្រង់ផ្លូវគឺ បាទ ខ្ញុំ មកកាលនន់គ្រូចាប់ដើមហ្មងវាដូចកវែកកឆ្នាំងមកនោះ បាទហើយកូន2 3 2នាក់ហ្នឹងវាធ្លាប់2នាក់ហ្នឹងយើង2នាក់ហ្នឹងវាធ្លាប់ឃើញមួយម៉ែវាអត់មើលវាអត់អាអាមេរិកនៅទូទូចអត់ដឹងទេតាមដឹងក្តីទេអាមេភៀសហ្នឹងគេរត់ដឹងក្តីវាធ្លាប់តែយើងអត់វាអត់ដែរទៅយើងខូចចិត្តទេ អូ ហ្នឹងដើរលេងកំដាហូបចុកផឹកស៊ីក៏ចេះផឹក បាទ ដើរទៅណាកំដាទៅអាមេរិកក៏ចេះផឹកចេះស៊ីអត់ចេះដុសគ្នា បាទ បាទអត់ដែរធ្វើឲ្យម៉ែគេខូចចិត្តទេ អញ្ចឹងពីរនាក់ហ្នឹងអត់ចេះផឹកទាំងអស់ អត់ចេះហ្មង អូល្អមែន អត់ទេ បានន័យថាលោកគ្រូបានមានកូនកូនហ្នឹងសិតតែតាមកន្លងថទាំងអស់គ្នានេះជាជោគជ័យមួយទៀត ខ្ញុំអរគុណនឹងឆាកជីវិតដែលយើងឲ្យកូនខ្ញុំមកទាំង4នាក់ដែលកំងធំខ្ញុំក៏មកពិបាកខ្ញុំរវេទនាតែកូនមួយទៀតអត់ធ្វើយើងវេទនាទៀតយើងមិនងាប់ហ្មងគិតច្រើនងាប់ហ្មងក៏ប៉ុន្តែបានកូនកូនវាកំងធំដែរ បាទ ណាវាអត់ធ្វើអីព្រឹត្តអីល្មើសអីច្បាប់អីផ្សេងៗទាំងអស់អត់មានមក បាទ គិតថាក្នុងនៅក្នុងករណីរបស់ម៉ែឪក្នុងទុកណា បាទ វាធ្លាប់ឃើញយើងវាធ្លាប់ឃើញយើងកាយយើងក្រយើងសត់ហ្មេចយើងអត់មានលុយហ្មេចព្រោះវាទៅរៀនថាអត់បានមានលុយហ្នឹងអត់មានអីជីដូចគេហ្នឹងទៅរៀនដើររហូត បាទ បាទថ្ងៃមុនមានហឹបហឹបមានកង់មួយទិញកង់អីជីមួយអយងាប់មេឃាទេអយងាប់មកអមានកង់មួយជីទៅរៀនតាំង តែ ពី តែតទៅនឹងការរៀនសូត្ររបស់គាត់មិនដែរគ្រូបានរៀនដល់ណាខ្លះ រៀនសូត្រអានោះរៀនចប់ពីមេឃ មិន រៀនចប់អត់ទេបណ្ឌុកអី បាក់ឌុប ហើយមកយើងនោះតែពួកអាមេរិនរៀនអត់បានចប់ទេដូរទៅនោះដូរទៅនេះដូរទៅនោះដូរទៅនេះយល់ទេយើង បាទ ត្រូវការសេ បាទដូរលំនៅឋាន គឺថាទៅនេះអាមេរិន ដូរលំនៅឋាន អត់អាមេរិនមួយតែបងអូនចែសចែអីអស់ បាទ ទី9ទី10ដែរ បាទ តែអាមេរិនអត់មួយអត់កូនមួយអាណិតកូនហ្នឹងហើយ ដោយសារការផ្លាស់ប្ដូរទីលំនៅញឹកវាធ្វើឲ្យប៉ះពាល់ការរៀនសូត្ររបស់កូន រៀនសូត្ររបស់កូន ហ្នឹងហើយគ្រូ ចេះអសរចេះមួយ ព្រោះថាឥឡូវនេះមកគិតថាជីវិតរបស់លោកគ្រូនៅក្នុងអាជីពនេះមកដល់បច្ចុប្បន្នគ្រូថាគិតថាស្ដាយក្រោយឬក៏គិតថាវាជីវិតជាជោគជ័យហើយឬក៏មិនគ្រូ ជីវិតខ្ញុំគិតថាខ្ញុំមិនតាន់ជោគជ័យទេតែខ្ញុំក៏សប្បាយចិត្តសម្ដៅមកដល់ពាក្យកណ្ដាលផ្លូវហើយ បាទ ពាក្យកណ្ដាលផ្លូវជាងនេះដល់ខ្ញុំនិយាយខាងដើមហ្នឹងខ្ញុំសប្បាយចិត្តថាខ្ញុំមានកូនកូនល្អក្រុមគ្រួសារខ្ញុំល្អដែលជួយលើកទឹកចិត្តគ្នាខ្ញុំមានកូនសិស្សដែលល្អដែលខ្ញុំនិយាយទៅស្ដាប់ខ្ញុំ បាទ បាទនេះខ្ញុំសប្បាយចិត្តហើយ បាទប៉ុណ្ណឹងចិត្តជីវិតជោគជ័យហ៎គ្រូ បាទ ជោគជ័យ ជោគ ប៉ុណ្ណឹង ជ័យខ្ញុំអត់តជោគជ័យដោយសារថាខ្ញុំអត់តដល់កម្រិតកំពូល ធ្វើមិនបានកម្រិតកំពូលបើតាមក្តីសម័យរបស់លោកគ្រូ តែដល់មកខ្ញុំចង់ឲ្យសល់គុណខ្មែរ អូ នេះវាកំពូលរបស់ខ្ញុំ បាទ ចំណន់ខ្ញុំវាមិនបានផ្សព្វផ្សាយបានច្រើនក៏ប៉ុន្តែគេក៏ស្គាល់ខ្ញុំច្រើនទូតាំងប្រទេសដែរ បាទ អេឈ្មោះអេប៊ូថងនោះទៅដល់តេលេ2គេស្គាល់ច្បាស់ហ្មង បាទ ទៅដល់អូស្ត្រាលីទៅដល់បារាំងទៅដល់ស្អីស្អីហ្នឹងចំណន់ខ្ញុំងាយបានចេញទេណាបាទចំណន់ចេញមកទេ បាទ បាទតែខ្ញុំបានចេញ ហឹម ហើយខ្ញុំបានជួយផ្សព្វផ្សាយនេះបំណងគុំបំណងមកយើងខ្ញុំចង់បានហ្នឹងគឺខ្ញុំចង់ផ្សព្វផ្សាយគុណខ្មែរមុននឹងខ្ញុំលាចាក់លោកហ្មងនិយាយមែនតើ បាទប៉ុន្តែឥឡូវនេះក៏គេស្គាល់តាមរយៈកូនសិស្សគ្រូបថងកូនគ្រូកូនរបស់លោកគ្រូបថង គេវាឲ្យផ្សព្វផ្សាយបានខ្លាំង បាទ តែខ្ញុំចង់ឲ្យគុណខ្មែរវាល្បីជាងនឹងទៀតខ្ញុំចង់ឲ្យល្បីជាងទៀតលេខ2 ហឹម បាទ អានេះជាឆន្ទៈជាអ្វីដែលសម័យ នេះសម័យរបស់ខ្ញុំខ្លួនឯងថាខ្លួនឯងតែយើងបានផ្សព្វផ្សាយមុនដល់ទៀតលេខ2ដោយសារថា យើងមួយរយៈពេលយើងបានឃ្លាតឆ្ងាយពីគុនខ្មែរហ្នឹងដោយសារយើងមានសង្គ្រាម បាទ តែពេលហ្នឹងវាយកវប្បធម៌យើងទៅវាទៅគុនខ្មែរចំពោះវាស្អីស្អីទៅជាមួយថៃមួយអីទីទៅសពផ្សាយមុនយើងវាថាផវាទៅណាតែវាឈ្មោះខុសគ្នាក៏តែខ្មែរសុរិនយើងហ្នឹងជាខ្មែរយើងហ្នឹងរៀនគុនខ្មែរយើងហ្នឹងទៅរៀនពួកថៃហ្នឹង បាទ បាទតែជាមួយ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 លេខ1ហ្នឹង ណា ណាលេខ1 1យើងទៅ1 1 2 3ហ្នឹងលេខ1មកលេខ1 1មកដាក់ថៃពីក្រោយមួយថៃហ្នឹងហើយ អញ្ចឹងមួយថៃគឺលេខ1ហ្នឹងត្រូវហើយអូតាមពិតខ្ញុំពាក្យអញ្ចឹងសោះហ្នឹងដឹងរឿងមួយទៀត យល់មួយយល់ លេខ1 1 1មកចេញណាមកពីខ្មែរសុរិនហ្នឹង បាទ បាទពេលការចំណំបែកទៅចាស់អស់ទៅរៀនជប់រៀនដល់ហ្នឹង បាច់ស្នៀតទៅចាញ់ធ្លាយពីខ្មែរទៅ តែនោះបំណងរបស់ខ្ញុំចង់ចឹងចង់ឲ្យការផ្សព្វផ្សាយគុនខ្មែរបានច្រើនមុនរាចាក់លោកទៅឥឡូវក៏បានស្នងបានច្រើនដែរពូអេថងអត់ដាច់ទេឥឡូវដាច់ដាក់ពៅមួយទៅពៅលោកប្រាប់កូនអង្គនេះថាកូនឯងថាទៅចង់ប្រហាត់កូនតក៏ប្រហាត់សម្រាប់ប្រហាត់ក៏ឈប់ធ្វើនឹងដែរឈប់ធ្វើពួកឯងទៅបានដែរ បាទ ឈប់ធ្វើនឹងដែរបានដែររៀនកូនរកស៊ីទៅបើកយឹមបើកអីហាត់ទៅបាត់ឲ្យឈឺខ្លួន អត់ទេអាហ្នឹងបើយើងវិវត្តទៅអញ្ចឹងវិញ មែនទេយើងចាស់ប៉ុណ្ណឹងដល់ឧទាហរណ៍ថាវាមានកូន បាទ ឥឡូវប៉ាវាដល់ខ្ញុំហ្នឹងខ្លាំងមានឈ្មោះចឹងបើយឹមយើងបាច់ទៅវាយទេបើយឹមទៅ សល់គេឈ្មោះពីឪពុកហ្នឹងបើករកស៊ីបានទៀត បាទណា ហើយគ្រូបាទ ដល់ខ្ញុំហងៃហ្នឹងខ្ញុំប្រាប់ថងថាបើសិនតែខ្ញុំមានលទ្ធភាពខ្ញុំទៅធ្វើធំហ្មងហើយទៅបើយឹមហ្មង បាទ ហើយខ្ញុំនិយាយមែនតើហើយកូនមានឈ្មោះស្រាច់ បាទ តែជួយប្រហាត់ទៅបរទេសមកស្អីទៅមកហាត់មកហាត់អីបានលុយអត់ជឿសាច់យើងមានឈ្មោះយើងមាន brand ល្អហើយយើងចំទួត បាទយើងមាន brand យើងមានគេឈ្មោះហើយ ខ្វះតែនៅហើយ បាទបាទអូខេគ្រូអរគុណច្រើនបានដឹងមកចំណុចទៀត។